្ចីលុយចេញពីគណនីចូលនិវត្តន៍និងខ្ចីលុយពីស្ថាប័នឯកជនខុសគ្នារបៀបម៉េចសួស្តីបងប្អូនអរគ្នាខ្ញុំឈ្មោះកិត្យាវីដេអូថ្ងៃនេះគឺនិយាយអំពីការខ្ចីលុយចេញពីគណនីចូលនិវត្តន៍និងការខ្ចីលុយចេញពីស្ថាប័នក្រៅពីគណនីចូលនិវត្តន៍តើមានភាពខុសគ្នាដូចម្តេចការខ្ចីលុយចេញពីគណនីចូលនិវត្តន៍គឺជាលុយដែលយើងខ្ចីពីខ្លួនឯងលុយដែលយើងបានដាក់ចូលវិនិយោគទៅក្នុងគណនីចូលនិវត្តន៍ហ្នឹងជាច្រើនឆ្នាំមកហើយឥឡូវយើងត្រូវការលុយនឹងចាំបាច់យកមកប្រើប្រាស់ក្នុងការទិញអចលនទ្រព្យក្នុងការវិនិយោគផ្សេងៗទៀតឬក្នុងការប្រើប្រាស់ផ្ទាល់ខ្លួនដូចជាការជួសជុលផ្ទះការពង្រីកអាជីវកម្មបន្ថែមទៀតហេតុនេះគឺយើងបានខ្ចីលុយពីខ្លួនឯងចេញពីគណនីចូលនិវត្តន៍យកមកប្រើប្រាស់ចំណែកការខ្ចីលុយពីស្ថាប័នក្រៅពីគណនីចូលនិវត្តន៍វិញដូចជាការទៅខ្ចីលុយចេញពីធនាគារការខ្ចីលុយចេញពីស្ថាប័នកម្ចីឯកជនណាមួយការខ្ចីនេះគឺយើងទៅខ្ចីលុយអ្នកដទៃយកមកប្រើប្រាស់ក្នុងការទៅទិញអចលនទ្រព្យក្នុងការជួសជុលផ្ទះក្នុងការបង្កើតអាជីវកម្មបន្ថែមទៀតហេតុនេះគឺការខ្ចីលុយវាមានលក្ខណៈពីរខុសគ្នាមួយយើងខ្ចីលុយខ្លួនឯងមួយគឺយើងខ្ចីលុយគេយកមកប្រើតើការខ្ចីលុយទាំងពីរនេះមួយណាមានអត្ថប្រយោជន៍ជាងដើម្បីឲ្យដឹងថាតើមួយណាមានអត្ថប្រយោជន៍ជាងយើងត្រូវតែថ្លឹងថ្លែងទៅលើអត្រាការប្រាក់យើងត្រូវតែថ្លឹងថ្លែងអំពីការវិនិយោគផ្ទាល់នៅក្នុងគណនីចូលនិវត្តន៍របស់យើងហ្នឹងតើក្នុងគណនីចូលនិវត្តន៍របស់យើងទទួលបានការចំណេញច្រើនជាងនៅពេលដែលយើងដកលុយចេញមកយកទៅធ្វើអាជីវកម្មយកទៅធ្វើការវិនិយោគបន្ថែមទៀតហ្នឹងទទួលបានការចំណេញច្រើនជាងការវិនិយោគនៅក្នុងគណនីចូលនិវត្តន៍ហ្នឹងឬក៏អត់បើការគិតគូរគុណគូរទៅឃើញថាការដកលុយចេញពីគណនីចូលនិវត្តន៍គឺការខ្ចីលុយខ្លួនឯងហ្នឹងសងខ្លួនឯងជាការប្រាក់វិញឧទាហរណ៍ថាយើងត្រូវសងខ្លួនឯង 3% នៅចំនួនលុយដែលយើងបានខ្ចីដកចេញហ្នឹងក្នុងរយៈពេល5ឆ្នាំហ្នឹងប៉ុន្តែលុយដែលយើងដាក់នៅក្នុងគណនីចូលនិវត្តន៍ហ្នឹងលុយហ្នឹងគឺអាចចំណេញរហូតដល់ 50% អញ្ចឹងការដកលុយខ្ចីពីគណនីចូលនិវត្តន៍ខ្ចីខ្លួនឯងហ្នឹងគឺធ្វើឲ្យខាតបង់ពីព្រោះយើងមិនអាចទៅដាក់វិនិយោគទៅលើកន្លែងណាផ្សេងដែលទទួលបានការចំណេញរហូតដល់ 50% នោះទេភាគច្រើនការដកចេញយកមកប្រើប្រាស់ខ្លួនឯងទៅលើការវិនិយោគយ៉ាងតិចណាគឺទទួលបាន 20% ឬក៏នៅក្រោម 20% ប៉ុន្តែមានអ្នកខ្លះគាត់អាចធ្វើការវិនិយោគចំណេញបានលើសពី 100% ទៅទៀតអញ្ចឹងការដកចេញខ្ចីលុយចេញពីគណនីចូលនិវត្តន៍គឺជាការខ្ចីលុយដោយមានប្រយោជន៍ហើយនេះហើយជាទូទៅគឺយើងត្រូវធ្វើការខ្ចីលុយអ្នកដទៃយកមកប្រើសិនពេលដែលខ្ចីលុយអ្នកដទៃយកមកប្រើគឺយើងធ្វើឲ្យមាន 50% ហ្នឹងបែងចែកភាគរយយើងមានភាគរយមួយចំណែកឯអ្នកដតីក៏មានភាគរយមួយចំណែកដែរមានន័យថាឧទាហរណ៍ថាខ្ញុំទៅខ្ចីលុយពីធនាគារឯកជនមានលក្ខណៈជា credit union អញ្ចឹងខ្ញុំខ្ចីលុយពីគេហ្នឹងគឺ 100% ឧទាហរណ៍ថាខ្ញុំត្រូវការខ្ចីលុយ $200,000យកមកទិញផ្ទះជួលក្នុងកុងត្រាក់ខ្ញុំត្រូវសងឲ្យគេវិញក្នុងរយៈពេល10ឆ្នាំអត្រាការប្រាក់គឺ 2.5% ក្នុងមួយឆ្នាំហើយនេះលុយ $200,000ដែលខ្ញុំខ្ចីគេហ្នឹងគឺខ្ញុំធ្វើការយកទៅវិនិយោគដើម្បីទទួលបានការចំណេញលើសអត្រាការប្រាក់ដែលគេឲ្យខ្ញុំខ្ចីគឺ 3% ខ្ញុំចំណេញមកវិញជាលក្ខណៈលំហូរសាច់ប្រាក់គឺទទួលបាន 5% អញ្ចឹងខ្ញុំអាចសង 3% ទៅធនាគារជាលក្ខណៈបែប credit union នឹងបានហើយការខ្ចីនេះគឺជាការខ្ចីដែលមានទទួលបាននៅផលប្រយោជន៍សរុបសេចក្តីមកវិញដើម្បីឲ្យដឹងថាតើការខ្ចីចេញពីគណនីចូលនិវត្តន៍ចំណេញជាងឬក៏ការខ្ចីពីស្ថាប័នឯកជនចំណេញជាងជំហានដំបូងគឺយើងត្រូវធ្វើយ៉ាងណាគណនីនៃចំនួនអត្រានៃការចំណេញគឺយើងដឹងថាយើងជឿជាក់ថាការវិនិយោគនឹងទទួលបានការចំណេញយ៉ាងហោចណាស់លើសពីការចំណេញដែលមាននៅក្នុងគណនីចូលនិវត្តន៍បើមិនជាយើងមិនអាចគិតបាននៃការចំណេញលើសពីគណនីចូលនិវត្តន៍នឹងទេអញ្ចឹងយើងមិនអាចត្រូវខ្ចីគណនីចូលនិវត្តន៍នឹងទេយើងត្រូវខ្ចីលុយពីអ្នកដទៃយកមកប្រើប្រាស់ហើយភាគច្រើនពេលដែលយើងខ្ចីលុយពាក់គណនីចូលនិវត្តន៍ហ្នឹងយើងត្រូវតែសងលុយហ្នឹងទៅគណនីចូលនិវត្តន៍ហ្នឹងវិញបើមិនជាយើងមិនបានសងហ្នឹងទេអញ្ចឹងយើងអាចទទួលនៅការផាកពិន័យ
នឹងការបង់ពុននៅពេលដែលយើងមិនមានសមត្ថភាពសងលុយនឹងទៅឲ្យទៅគណនីចូលនិវត្តន៍នឹងវិញចំណែកខ្ចីលុយពីអ្នកដតីគឺមានវិធីជាច្រើនដែលយើងអាចជៀសវាងបានហើយយើងអាចបំលែងលុយរបស់អ្នកដតីយកមកប្រើប្រាស់ក្នុងការបង្កើតទ្រព្យរបស់យើងបន្ថែមទៀតចាអរគុណទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះដល់ចប់ខ្ញុំនឹងនិយាយមូលហេតុអីដែលយើងខ្ចីលុយពីអ្នកដតីហើយបើសិនជាយើងអត់មានសមត្ថភាពក្នុងការខ្ចីលុយពីអ្នកដតីនៅពេលដែលគេមិនអោយនោះទេអញ្ចឹងយើងអាចដកលុយចេញពីផ្ទះជួលយកមកធ្វើជាដើមទុនរបស់យើងយកទៅទិញអចលនទ្រព្យផ្សេងៗថែមទៀតអរគុណច្រើនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះដល់ចប់ជម្រាបលាសុខសប្បាយទាំងអស់គ្នា